បាទធ្លាប់តែឃើញសុកធីឡើងវាយឥឡូវមកមើលសុកធីឲ្យទឹកបាទកាយវាការអស់តាន់ហើយលើកាយភុំភុំបាទឲ្យខ្លួនណាកូស៊ីនវាយផ្ដាច់ឡើងឥឡូវនេះដាច់ដាច់ចាំមើលដល់អស់គ្នាបងWe're not going to be here.